ជាបឋមនាងខ្ញុំសូមគោរពជម្រាបសួរដល់លោកគ្រូវិវិចិត្រជាសាស្ត្រាចារ្យបង្រៀនមុខវិជ្ជាការគ្រប់គ្រងនៃការផ្លាស់ប្ដូរនៅវិទ្យាស្ថានវិទ្យាសាស្ត្រគ្រប់គ្រងនិងសេដ្ឋកិច្ចនាងខ្ញុំឈ្មោះសនធារីជានិស្សិតថ្នាក់បរិញ្ញាបត្រចុះខ្ពស់ឆ្នាំទី1ចំនួនទី1ជំនាញគ្រប់គ្រងទូទៅហើយនាងខ្ញុំតំណាងឲ្យក្រុមទី1ដែលមានសមាជិកចំនួន6នាក់ក្នុងក្រុមទី1របស់នាងខ្ញុំចា៎ទី1គឺនាងខ្ញុំ
លោកសានមុនសឹងគឺជាសមាជិកទី4អ្នកស្រីតេងសុភ័ក្រជាសមាជិកទី5លោកទីប៊ូណេតជាសមាជិកទី6លោកប៉ែនវណ្ណាជាសមាជិកចា៎ហើយយើងខ្ញុំទាំងអស់គ្នាសូមធ្វើការបកស្រាយនៅវិធានបទ1ដែលមានចំណងជើងថាការលើកទឹកចិត្ត motivation ចិត្តតើជាមួយចំណុចនេះមួយនេះមួយក្រុមយើងខ្ញុំនឹងបកស្រាយដូចតទៅនេះចា៎សូមជួបបន្តទៅដល់សមាជិករបស់ក្រុមយើងខ្ញុំជាបន្តបន្តចា៎សូមអរគុណបាទជំរាបសួរខ្ញុំបាទឈ្មោះសួនផលិតជាសមាជិកនៅក្រុមទី1បាទខ្ញុំសូមធ្វើបទបង្ហាញអំពីការលើកទឹកចិត្តការលើកទឹកចិត្តនេះដែរគឺមាន4ចំណុចធំធំបាទតាក់ទងជាមួយនឹងចំណុចទី1សារៈសំខាន់នៃការលើកទឹកចិត្តចំណុចទី2ការដោះដូររវាងបុគ្គលនិងអង្គភាពចំណុចទី3ប្រភេទនៃការលើកទឹកចិត្តនិងចំណុចទី4ការវាស់វែងទឹកចិត្តរបស់នយោជកបាទខ្ញុំសូមរៀបរាប់អំពីនយមន័យនៃការលើកទឹកចិត្តការលើកទឹកចិត្តគឺជាកម្លាំងជំរុញឲ្យយើងធ្វើសកម្មភាពវាគឺជាអ្វីដែលយើងចង់ឲ្យសម្រេចបាននៅគោលដៅនិងក្តីសុបិនរបស់យើងការលើកទឹកចិត្តអាចជាខាងក្នុងនិងខាងក្រៅការលើកទឹកចិត្តខាងក្នុងគឺកើតចេញពីខាងក្នុងខ្លួនយើងចំណែកការលើកទឹកចិត្តខាងក្រៅគឺកើតចេញពីប្រភពខាងក្រៅបាទខ្ញុំសូមរៀបរាប់អំពីការលើកទឹកចិត្តខាងក្នុងការលើកទឹកចិត្តខាងក្នុងមានន័យថាគឺចេញពីខាងក្នុងខ្លួនរបស់យើងដូចជានៅពេលដែលយើងធ្វើអ្វីមួយមិនបានល្អយើងត្រូវតែរកវិធីសាស្ត្របាទដើម្បីរកវិធីសាស្ត្រធ្វើម៉េចដើម្បីធ្វើឲ្យរឿងហ្នឹងគឺដោះស្រាយបាននៅពេលជួបបញ្ហាមិនភិតភ័យនៅពេលជួបបញ្ហាមិនរញរាទាំងនេះហើយគឺជាការលើកទឹកចិត្តខាងក្នុងចំណែកការលើកទឹកចិត្តខាងក្រៅមានដូចជាឪពុកម្ដាយក្រុមគ្រួសារបងប្អូននិងមិត្តភ័ក្តិឬក៏មិត្តរួមការងារដូចជាពាក្យសម្ដីរបស់របរជាដើមដើម្បីឲ្យកាន់តែច្បាស់សូមចូលទៅស្លាយបន្ទាប់ជំរាបសួរខ្ញុំប៉ែនប៊ុនណាជាសមាជិកក្រុមទី1ជាបន្តនេះខ្ញុំនឹងធ្វើបទបង្ហាញពាក់ព័ន្ធនឹងសារៈសំខាន់នៃការលើកទឹកចិត្តអញ្ចឹងការលើកទឹកចិត្តមានសារៈសំខាន់ណាស់មិនថាវិស័យរដ្ឋឬក៏ឯកជននោះទេអញ្ចឹងការលើកទឹកចិត្តមានសារៈសំខាន់ដូចតទៅទី1គឺបង្កើនផលិតភាពការងារអញ្ចឹងនៅពេលដែលយើងលើកទឹកចិត្តបុគ្គលិកចឹងពួកគេនឹងមានធមពលក្នុងការបំពេញការងារច្រើនជាងបុគ្គលិកដែលយើងមិនបានលើកទឹកចិត្តអញ្ចឹងនៅពេលដែលបុគ្គលិកគាត់មានធមពលនោះផលិតភាពការងារក៏កើនទៅតាមនឹងដែរចំណុចទី2គឺបង្កើនសីលធម៌អញ្ចឹងនៅពេលដែលលើកទឹកចិត្តបុគ្គលិកចឹងពួកគេនឹងមានភាពវិជ្ជមានកាលណាពួកគេមានភាពវិជ្ជមានពួកគេរីករាយក្នុងការបំពេញការងារដោយមិនរញរានោះទេចំណុចទី3ពេញចិត្តនឹងការចូលរួមការងារស្ម័គ្រចិត្តធ្វើការម៉ោងបន្ថែមអញ្ចឹងត្រង់ចំណុចនេះបើទោះបីជាអង្គភាពមានការងារបន្ថែមដែលត្រូវធ្វើក៏បុគ្គលិករីករាយនឹងចូលរួមដែរបាទចំណុចទី4មានឆន្ទៈធ្វើការដើម្បីសម្រេចគោលដៅអញ្ចឹងការលើកទឹកចិត្តធ្វើឲ្យបុគ្គលិកធ្វើការដោយបេះដូងអញ្ចឹងការធ្វើការដោយបេះដូងមានន័យថាបុគ្គលិកគាត់ធ្វើការប្រកបដោយមនសិការវិជ្ជាជីវៈចំណុចទី5បង្កើតភាពស្មោះត្រង់ចំពោះអង្គភាពនិងស្ម័គ្រចិត្តធ្វើការងារសំខាន់សំខាន់អញ្ចឹងការលើកទឹកចិត្តធ្វើឲ្យបុគ្គលិកមានអារម្មណ៍កក់ក្ដៅដែលធ្វើឲ្យពួកគេស្រឡាញ់អង្គភាពហើយពួកគេនឹងមិនរញរាក្នុងការបំពេញការងារនោះទេបាទចំណុចទី6គឺសកម្មក្នុងការចូលរួមការងារអញ្ចឹងនៅពេលដែលពួកគេពេញចិត្តនឹងការងារ
ស្រឡាញ់អង្គភាពដែលធ្វើឲ្យពួកគេមិនងាយអវត្តមានឬក៏លាឈប់ពីអង្គភាពនោះទេចំណុចចុងក្រោយទី7គឺកាត់បន្ថយបញ្ហាទនកម្មអញ្ចឹងគ្រប់ស្ថាប័នមិនថារដ្ឋឬឯកជនទេតែងតែមានប័ណ្ណបញ្ជាផ្ទៃក្នុងរៀងៗខ្លួនសម្រាប់ទប់ស្កាត់ភាពអសកម្មឬក៏ការបំលងបំពានផ្សេងៗរបស់បុគ្គលិកអញ្ចឹងនៅពេលដែលបុគ្គលិកទទួលបានការលើកទឹកចិត្តពួកគេនឹងបំពេញការងារដោយឆន្ទៈពេលនោះពួកគេនឹងមិនងាយនឹងខោលក្ខន្តិកៈរបស់ក្រុមហ៊ុននោះទេបាទនេះជាសារៈសំខាន់ទាំង7របស់ការលើកទឹកចិត្តបាទសូមអរគុណចា៎នាងខ្ញុំសូមជម្រាបសួរដល់លោកគ្រូប៊ីវិចិត្រនិងសមាជិកទាំងអស់ចា៎នាងខ្ញុំឈ្មោះទេសុភ័ក្រជាសមាជិកនៃក្រុមទី1ចា៎ពេលនេះនាងខ្ញុំសូមចូលរួមមកបកស្រាយនៅចំណុចទី2គឺការដោះដូររវាងបុគ្គលនិងអង្គភាពនៅក្នុងនេះដែរគឺមាន2ចា៎ការដោះដូររវាងបុគ្គលនិងអង្គភាពមួយទៀតគឺការឧទ្ទោសសម្ដងឥឡូវនេះយើងចូលមកដឹងអំពីការដោះដូររវាងបុគ្គលនិងអង្គភាពបុគ្គលនៅពេលនេះគឺនាងខ្ញុំសម្ដៅទៅលើបុគ្គលិកចា៎ឯចំណែកអង្គភាពគឺនាងខ្ញុំសម្ដៅទៅលើក្រុមហ៊ុនតើបុគ្គលិកគាត់ចូលរួមចំណែកអ្វីខ្លះទៅដល់ក្រុមហ៊ុនហើយក្រុមហ៊ុននឹងផ្ដល់អ្វីខ្លះមកឲ្យបុគ្គលិកវិញចា៎ទី1គឺបុគ្គលឬក៏បុគ្គលិកហ្នឹងគាត់ចូលរួមចំណែកការចំណាយពេលណាការខិតខំប្រឹងប្រែងធ្វើការរបស់គាត់សមត្ថភាពចំណេះជំនាញរបស់គាត់ការអាប់ដេតចំណេះជំនាញថ្មីៗជូនទៅដល់ក្រុមហ៊ុនប្រឹងប្រែងធ្វើការឲ្យអស់ពីសមត្ថភាពដើម្បីឲ្យក្រុមហ៊ុនមានការរីកចម្រើនចា៎នៅពេលដែលក្រុមហ៊ុនមានការរីកចម្រើនហើយអ្នកដែលទទួលផលបានមកវិញគឺបុគ្គលិកចា៎គឺក្រុមហ៊ុនផ្ដល់អ្វីខ្លះក្រុមហ៊ុនផ្ដល់មកវិញគឺប្រាក់ខែអត្ថប្រយោជន៍និងការដល់មកវិញគឺការវិសមកាលដែលគេហៅថាការជប់សម្រាប់ចំនួន18ថ្ងៃណាសម្រាប់ក្រុមហ៊ុនមួយមួយគឺមានផ្សេងផ្សេងគ្នាចា៎ហើយមួយទៀតគឺការចូលរួមនៅក្នុងសង្គមដើម្បីឲ្យមានតំណែងតំណងល្អនៅក្នុងសង្គមដែរចា៎នេះគឺជាការដោះដូររវាងបុគ្គលិកនិងក្រុមហ៊ុនចា៎នៅពេលដែលបុគ្គលិកផ្ដល់ឲ្យទៅក្រុមហ៊ុនបានច្រើនប៉ុណ្ណាចា៎ក្រុមនោះក្រុមហ៊ុនមានភាពរីកចម្រើនក៏ផ្ដល់មកឲ្យបុគ្គលិកវិញបានច្រើនដូចគ្នាចា៎នឹងខ្ញុំសូមបកស្រាយនៅមួយចំណុចមួយទៀតគឺការទូទាត់សំណងចា៎ការទូទាត់សំណងនៅពេលនេះក៏មាន2ចំណុចទូទៅដែរគឺការទូទាត់សំណងរូបិយនិងការទូទាត់សំណងអរូបិយការទូទាត់សំណងរូបិយនៅពេលនេះនិយាយស្រួលស្ដាប់ទៅគឺជាលុយចា៎ជាលុយហ្នឹងគឺផ្ដល់ឲ្យមកបុគ្គលិកបែបម៉េចជាលុយហ្នឹងគឺគាត់ផ្ដល់មកវិញគឺជាសារីជាប្រាក់ខែជាបំណះចា៎ជាប្រាក់លើកទឹកចិត្តណាជាអ៊ីសិនទីវចា៎ជាអ៊ីសិនទីវជាប្រាក់ខែជាបំណះហ្នឹងចា៎គាត់ផ្ដល់មកឲ្យបុគ្គលិកអមួយទៀតហ្នឹងគឺដល់ជាលុយដែរតែឲ្យទៅបុគ្គលិកដែលនៅឆ្ងាយផ្ទះឬក៏ឆ្ងាយពីក្រុមហ៊ុនហ្នឹងណាជាថ្លៃសាំងឬក៏ជាថ្លៃជួលផ្ទះអីចឹងទៅចានេះគឺជាការទូទាត់សំណងបែបរូបិយឯការទូទាត់សំណងបែបអរូបិយវិញគឺសំដៅទៅលើអីគឺសំដៅទៅលើដែលមិនមែនជាលុយមិនមែនជាលុយគឺសំដៅទៅលើការអីការឲ្យជាលិខិតសរសើរចាឲ្យជាលិខិតសរសើរការឲ្យជាការការផ្លាស់ប្ដូរមុខតំណែងថ្មីទៅដល់បុគ្គលិកណាការផ្លាស់ប្ដូរតំណែងថ្មីពីកន្លែងមួយប្រាក់ខែតិចអីចឹងទៅទៅដល់កន្លែងថ្មីមួយទៀតប្រាក់ខែច្រើនជាងមុននេះទៅចានេះជាការលើកទឹកចិត្តហើយមួយវិញទៀតគឺការឲ្យតម្លៃការឲ្យតម្លៃនេះគឺសំខាន់ចាបុគ្គលិកម្នាក់ៗធ្វើការត្រូវការទាំងលុយទាំងតម្លៃចាបើកន្លែងមួយនេះបានប្រាក់ខែច្រើនតែតម្លៃគ្មានតែយើងនៅវិញខ្ញុំគិតថាគឺយើងមិននៅវិញទោះនៅក៏នៅមិនបានយូរដែរដោយសារអីដោយសារកន្លែងហ្នឹងមិនឲ្យតម្លៃយើងទេទោះយើងខិតខំប្រឹងប្រែងធ្វើការយ៉ាងណាក៏មានតែប៉ុណ្្នឹងក៏បានតែប៉ុណ្្នឹងចង់ចេញពីធ្វើការម៉ោង7យប់ក៏នៅតែប៉ុណ្្នឹងសាមញ្ញធម្មតាអញ្ចឹងតើបុគ្គលិកនោះគួរនៅទីណាចានេះគឺយើងត្រូវលើកទឹកចិត្តគាត់ចាសំខាន់ណាស់គឺការឲ្យតម្លៃចាមនុស្សម្នាក់ម្នាក់ត្រូវការណាស់តម្លៃចាចំណេះជំនាញចំណេះជំនាញគាត់មានតើកន្លែងហ្នឹងគួរគាត់នៅទីណាបើអត់មានតម្លៃផងចាអ្នកខ្ញុំសូមអរគុណនៅការបកស្រាយនៅចំណុចទី2នៃការដោះដូររវាងបុគ្គលនិងអង្គភាពនេះសូមបញ្ចប់តែត្រឹមនេះចាសសូមអរគុណជាបឋមខ្ញុំបាទទីបណ្ឌិតសូមគោរពបណ្ឌិតគុណនិងសូមគោរពជម្រាបសួរដល់លោកគ្រូប៊ីវិចិត្រដែលជាសាស្ត្រាចារ្យបំរៀនមុខវិជ្ជាការគ្រប់គ្រងការផ្លាស់ប្ដូរនៅក្នុងវិទ្យាស្ថានជាសាស្ត្រគ្រប់គ្រងនិងសេដ្ឋកិច្ចខ្ញុំបាទជាសមាជិកក្រុមទី1ដែលធ្វើបទបង្ហាញអំពីការលើកទឹកចិត្តហើយក្នុងនោះដែរខ្ញុំបាទក៏បកស្រាយនៅចំណុចទី3ដែលនិយាយអំពីប្រភេទនៃការលើកទឹកចិត្តប្រភេទនៃការលើកទឹកចិត្តគឺមានចំនួន2ទី1ការលើកទឹកចិត្តបែបវិជ្ជមានការលើកទឹកចិត្តបែបវិជ្ជមាននោះមានន័យថាបុគ្គលិកដែលធ្វើការឲ្យក្រុមហ៊ុនឬក៏ស្ថាប័នគាត់តែងតែខិតខំប្រឹងប្រែងលើកស្ទួយឲ្យក្រុមហ៊ុនរបស់គាត់ទទួលបានជោគជ័យឬក៏គាត់ចេះស្រឡាញ់ក្រុមហ៊ុនរបស់គាត់ដោយគាត់រំពឹងទៅអនាគតគឺគាត់ទទួលបាននៅអត្ថប្រយោជន៍ពីក្រុមហ៊ុនបានច្រើនដែរដោយបានទទួលនៅការលើកទឹកចិត្តពីថ្នាក់ដឹកនាំរបស់ពួកគាត់ហើយការលើកទឹកចិត្តនោះមានដូចជា
កាដូឬក៏ជាទូនាទីឬក៏ជាដំណើរកំសាន្តផ្សេងៗសម្រាប់ពួកគាត់ដែលខិតខំប្រឹងប្រែងពួកវាជួយក្រុមហ៊ុនឲ្យក្រុមហ៊ុនធ្វើការដំណើរការទៅទទួលបានភាពជោគជ័យនិងលេចធ្លោនៅក្នុងប្រទេសបាទហើយមួយវិញទៀតការលើកទឹកចិត្តបែបអវិជ្ជមានការលើកទឹកចិត្តបែបអវិជ្ជមាននេះបានន័យថាជាការលើកទឹកចិត្តមួយដែលបែបជាការដាក់ទណ្ឌកម្មដាក់ទណ្ឌកម្មហ្នឹងបានន័យថាជាដាក់ទណ្ឌកម្មយ៉ាងម៉េចបាទដាក់ទណ្ឌកម្មហ្នឹងបានន័យថារាល់បុគ្គលិកដែលគាត់ធ្វើការមានការធ្វើប្រទេសបានន័យថាគាត់មិនគោរពតាមគោលការណ៍របស់ក្រុមហ៊ុនឬក៏អង្គភាពដែលគាត់មានការឆក់ល្វែងគាត់ធ្វើការមិនបានច្បាស់លាស់នៅក្នុងក្រុមហ៊ុនដូចនេះអ្នកដឹកនាំគាត់ក៏ប្រើវិធានការច្បាប់គោលការណ៍របស់ក្រុមហ៊ុនឬក៏គេហៅថាជាការដាក់ទណ្ឌកម្មនោះសម្រាប់ពួកគាត់ដើម្បីឲ្យពួកគាត់មានការប្រឹងប្រែងខិតខំពុះពារឡើងវិញដើម្បីជួយក្រុមហ៊ុននោះឲ្យមានការអភិវឌ្ឍតែបើករណីណាមួយដែលក្រុមហ៊ុននោះដែលពួកគាត់ធ្វើទៅនៅតែដដែលដដែលអញ្ចឹងក្រុមហ៊ុនមានតែបញ្ឈប់ពួកគាត់បាទជាបឋមខ្ញុំបាទសានមិនសឹងសូមគ្រប់ជំរាបសួរលោកសាស្ត្រាចារ្យប៊ីវិចិត្រនិងសូមមកស្ការចំពោះគុណចាស់គ្រប់អង្គនិងសូមជំរាបសួរមិត្តនិស្សិតទាំងអស់ដែលសិក្សានៅក្នុងថ្នាក់ Master ទាំងអស់ខ្ញុំបាទសូមធ្វើការបកស្រាយអំពីចំណុចទី4ការវាស់វែងទឹកចិត្តរបស់បុគ្គលិកការវាស់វែងទឹកចិត្តរបស់បុគ្គលិកមាន6ទី1ការពិនិត្យរបាយការណ៍ផលិតភាពការងារការពិនិត្យរបាយការណ៍និងផលិតភាពការងារគឺយើងសំដៅទៅលើការធ្វើការរបស់គាត់ឲ្យបានសម្រេចទៅតាមផែនការរបស់ក្រុមហ៊ុនដែលគាត់ធ្វើការដាក់ឲ្យយើងដូចជា plan ទី2ការសិក្សាពីតួលេខនៃការលៀនលែងឈប់ការលៀនលែងឈប់របស់បុគ្គលិកមានកត្តា2ទី1ខ្លួនឯងនិងទី2ក្រុមហ៊ុនទី1ខ្លួនឯងមានន័យថាយើងធ្វើការឲ្យក្រុមហ៊ុនមិនបានសម្រេចមិនទៅតាមគោលដៅដែលក្រុមហ៊ុនដាក់ឲ្យទី2ក្រុមហ៊ុនមានបញ្ហាជាច្រើនដែលធ្វើឲ្យបុគ្គលិកលៀនលែងឈប់ទី3ការពិនិត្យអវត្តមាននិងការយឺតយ៉ាវរបស់នយោជិតការពិនិត្យមើលវត្តមានអវត្តមានរបស់បុគ្គលិកមានន័យថាបុគ្គលិកទាំងអស់ដែលគាត់មកធ្វើការនៅក្នុងក្រុមហ៊ុនបើសិនគាត់អវត្តមានច្រើនធ្វើឲ្យក្រុមហ៊ុនមានបញ្ហាมันអាចដំណើរការទៅមុខបានហើយការមកធ្វើការយឺតយ៉ាវរបស់បុគ្គលិកក៏ជាកត្តាដែលធ្វើឲ្យក្រុមហ៊ុនមានបញ្ហានិងមានវិបត្តិទៅតាមបុគ្គលិកនោះដែរក្នុងនាមយើងជាថ្នាក់គ្រប់គ្រងយើងមិនគួរបណ្តែតបដោយឲ្យបុគ្គលិកទាំងអស់អវត្តមានច្រើនឬក៏មកធ្វើការយឺតយ៉ាវទេព្រោះក្នុងកិច្ចសន្យាក្រុមហ៊ុនមួយគេមានពេលវេលានិងម៉ោងកំណត់ដើម្បីឲ្យបុគ្គលិកមកធ្វើការឲ្យទាន់ពេលវេលាបើសិនជាគាត់អវត្តមានសួរថាគាត់ហេតុសួរថាតើគាត់មកធ្វើការអវត្តមានហ្នឹងគាត់ហេតុអ្វីបានជាគាត់អត់មកត្រូវមានមូលហេតុឲ្យថ្នាក់គ្រប់គ្រងឬក៏អីចោលទី4ការសិក្សាសតិអារម្មណ៍ក្នុងនាមយើងជាថ្នាក់គ្រប់គ្រងឬក៏ HR នៅក្នុងក្រុមហ៊ុនឬក៏ស្ថាប័នមួយយើងត្រូវសិក្សាពីសតិអារម្មណ៍របស់បុគ្គលិកសួរថាសតិអារម្មណ៍ឬក៏បរិយាកាសរបស់បុគ្គលិកនីមួយមួយគាត់មានអារម្មណ៍ឬក៏ស្ទាក់អារម្មណ៍ក្នុងការខិតខំប្រឹងប្រែងធ្វើការអត់បើបរិយាកាសរបស់យើងអាប់អួរមានបញ្ហាជាច្រើននៅក្នុងក្រុមហ៊ុនបុគ្គលិកទាំងអស់មិនអាចខិតខំប្រឹងប្រែងធ្វើការឲ្យអស់ពីចិត្តបានទេបើសិនជាបរិយាកាសឬក៏ស្ទាក់អារម្មណ៍នៅក្នុងការងារក្រុមហ៊ុនយើងល្អធ្វើឲ្យបុគ្គលិកខិតខំប្រឹងប្រែងធ្វើឲ្យក្រុមហ៊ុនយើងរីកចម្រើនទី5ការត្រួតពិនិត្យតាមការស្ទាបស្ទង់ទឹកចិត្តនឹងអាកប្បកិរិយាការត្រួតពិនិត្យការស្ទាបស្ទង់មើលទឹកចិត្តរបស់បុគ្គលិកបុគ្គលិកបើសិនជាយើងមានការលើកទឹកចិត្តឲ្យគាត់នឹងខិតខំប្រឹងប្រែងអាកប្បកិរិយារបស់គាត់ក៏វាអាចសំដៅទៅតាមអ្វីដែលយើងលើកទឹកចិត្តនឹងការខិតខំរបស់គាត់ដែរបើការខិតខំរបស់គាត់ហើយយើងអត់លើកទឹកចិត្តគាត់យើងនៅស្ដីបន្ទោសអាកប្បកិរិយារបស់គាត់មានន័យថាគាត់អស់ power ក្នុងការធ្វើការរបស់គាត់អញ្ចឹងទេក្នុងនាមយើងជាថ្នាក់គ្រប់គ្រងឬក៏ HR យើងត្រូវការផ្លាស់ប្ដូរការស្ទាបស្ទង់ការលើកទឹកចិត្តរបស់បុគ្គលិកឲ្យមានអាកប្បកិរិយាល្អការខិតខំប្រឹងប្រែងដើម្បីក្រុមហ៊ុននិងខ្លួនឯងពីព្រោះថាក្នុងគ្រួសារមួយឬក្រុមហ៊ុនមួយយើងមកធ្វើការគេដើម្បីឲ្យមានផលឬក៏មានជាវិជ្ជមានឬក៏បានផលដល់ក្រុមហ៊ុនហើយបានផលប្រយោជន៍ដល់យើងទៀតមួយទៀតទី6ការបញ្ចេញមតិយោបល់ភាពស្មោះត្រង់ចំពោះក្រុមហ៊ុនការបញ្ចេញមតិយោបល់ភាពស្មោះត្រង់របស់បុគ្គលិកទៅឲ្យថ្នាក់គ្រប់គ្រងគឺជារឿងសំខាន់បំផុតសម្រាប់ស្ថាប័នឬក៏ថ្នាក់គ្រប់គ្រងបើមិនជាយើងអត់ចេះស្ដាប់ហេតុផលរបស់បុគ្គលិកថ្នាក់ក្រោមទេវាធ្វើឲ្យយើងនឹងការគ្រប់គ្រងរបស់យើងវាអត់មានប្រសិទ្ធភាពបើសិនជាយើងស្ដាប់ហើយយើងលើកទឹកចិត្តគាត់យើងណែនាំឬក៏យើងអភិវឌ្ឍឬយើងកែតម្រូវរបស់យើងតែយើងធ្វើហើយវាមិនមានជាផលប្រយោជន៍ដល់ក្រុមហ៊ុនយើងកែដើម្បីឲ្យក្រុមហ៊ុនមានភាពរីកចម្រើនស្ដាប់មតិយោបល់ថ្នាក់គ្រប់គ្រងឬក៏ថ្នាក់ក្រុមដែលគេផ្ដល់យោបល់ដល់យើងហើយលើកទឹកចិត្តគាត់ក្នុងការបញ្ចេញមតិយោបល់រាល់កំហុសខុសឆ្គងរបស់យើងបាទខ្ញុំបាទសូមធ្វើការបញ្ចប់ក្នុងការបកស្រាយចំណុចទី4ការវាស់វែងទឹកចិត្តរបស់បុគ្គលិកបាទសូមអរគុណជួបជាមួយនឹងនាងខ្ញុំសនធារីម្ដងទៀតតកតងជាមួយនឹងសេចក្ដីសន្និដ្ឋានសរុបសេចក្ដីចុងក្រោយការលើកទឹកចិត្តគឺជាដំណើរការដ៏ស្មុគស្មាញមួយប៉ុន្តែវាគឺជាអ្វីដែលយើងទាំងអស់គ្នាអាចរៀនគ្រប់គ្រងបានតាមរយៈការយល់ដឹងអំពីកត្តាដែលជះឥទ្ធិពលលើការលើកទឹកចិត្ត
និងដោយការចាត់វិធានការដើម្បីបង្កើនការលើកទឹកចិត្តរបស់យើងនោះយើងអាចសម្រេចបាននៅគោលដៅរបស់យើងនិងរស់នៅក្នុងជីវិតដែលពេញលេញមួយចា៎សូមអរគុណចា៎ជាចុងក្រោយក្រុមរបស់យើងខ្ញុំដែលធ្វើបទបង្ហាញអំពីការលើកទឹកចិត្តគឺសូមបញ្ចប់នៅត្រឹមនេះចា៎ហើយសូមអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូស្វែងមើលនេះផងដែរចា៎សូមអរគុណ